ស្ដីប្រិយមិត្តទាំងអស់គ្នាជួបគ្នាសាជាថ្មីម្ដងទៀតហើយបាទជាមួយខ្ញុំបាទ P Money បាទអូខេបាទថ្ងៃនេះដែរខ្ញុំនឹងបង្ហាញប្រិយមិត្តទាំងអស់គ្នាពីវិធីការរីដមពេជ្របាទទៅជាលុយបាទទុកសម្រាប់ដកចូលក្នុងគ្រាប់លុយ PayPal បាទអូខេបាទវីដេអូមុនខ្ញុំបានបង្ហាញប្រិយមិត្តទាំងអស់គ្នារួចហើយរបៀបនៃការចុះឈ្មោះហើយនឹងរបៀបនៃការ download app ហ្នឹងបាទបើសិនប្រិយមិត្តទាំងអស់គ្នាអត់ទាន់ចេះទេអាចចូលមើលបានបាទនៅវីដេអូមុនបាទអញ្ចឹងចាំខ្ញុំដាក់ link ខាងក្រោមនៃ description ឲ្យបាទអូខេបាទអញ្ចឹងកុំឲ្យខាតពេលវេលាយូរអញ្ចឹងខ្ញុំនឹងបង្ហាញប្រិយមិត្តទាំងអស់គ្នាពីវិធីការរីដមតែម្ដងបាទអូខេតោះមើលទាំងអស់គ្នាបាទ